บองเอ่ยเมื่อจ้องโอนเชียงมันซื้อปีรุงบ้านตะเชียงรุงคานพร้อมป้าพร้อมมังหยุ่มหยุ่มสมองเป็นตาดูจีไตจับน้ำกล้ามเทียบมันใจแหลงเตะบ้าการมาเมียนสนาหยุ่มมันพร้อมเตะประปนปีมันแองอ้าThank you.
มเอ๋ยสมดองกักស្រីមួយផងព្រោះផ្ទះបងគ្មានអណ្ដូងទឹកទេប្រលឹងកុំភ័យកុំខឹងបងងូតរីងទេណាតលខែប្រាំងអណ្ដូងខ្វាំងទឹកបងជួយស្ដាររែកថែមក៏បានជីវាមេត្តាផងបានទេត្រជាងត្រូវភ្លៀងធ្លាក់ខែវស្សាបុប្ផារីកសាយបើបានមួយឈឺសែនសុករីករាយនៅក្នុងកាយមួយថ្ងៃច្រើនដងក៏គ្មានណាយឲ្យតែស្រីយល់ព្រមផ្ទះបងគ្មានអណ្ដូងទឹកទេប្រលឹងកុំភ័យកុំខឹងបងងូតមិនរីងទេណាតលខែប្រាំងអណ្ដូងខ្វាំងទឹកបងជួយស្ដារតែថែមក៏បានជីវាមេត្តាផងបានទេត្រជាងត្រូវភ្លៀងធ្លាក់ខែវស្សាបុប្ផារីកសាយបានទេបងគុំកងក្នុងតែនឹងស្ដាយបើបានមួយឈឺសែនសុករីករាយនៅក្នុងកាយមួយថ្ងៃច្រើនដងក៏គ្មានណាយឲ្យតែស្រីយល់ព្រមឃើញស្រីល្អស្អាតដូចគេនងពីសួគងអើយបងបានឃើញស្រីល្អស្អាតដូចគេនងពីសួគងកើតក្តីប្រតិបនឥតគុណណានានីចង់បានពុំមានមកគ្រួមប្រានបានលោកតាមឲ្យខ្ញុំ
bàn xua mọc chóm ôn ơi ឆ្លើយប្រាប់ពុំងារសັດនោះគឺសັດទីណានោះណឡងណាអើយបងសូមឆ្លើយប្រាប់ពុំងារសັດនោះគឺសັດទីណានោះឡងទាល់តែឈ្មោលដេញងារណាតងបងទៅផែលដំដងណាអូនស្រី ទំនប់រៀមសូមឆ្លើយប្រាប់កែវកនណេថាអើយផ្លែនុងហៅផ្លែទំនប់រៀមសូមឆ្លើយប្រាប់កែវកនណេថាផ្លែវាទុំក្រហមដូចពលជីវាកំពុងពេញស្នេហាមករកខ្ញុំ ផ្លែចេកស្រីស្រស់ល្អអែស្ដាប់ឲ្យច្បាស់ផ្លែនោះគឺផ្លែចេកស្រីស្រស់ល្អអែស្ដាប់ឲ្យច្បាស់អូនចូលចិត្តចេកឬបានប្រឹងសួរណាស់បើចូលចិត្តប្រាប់ឲ្យច្បាស់បងរកឲ្យស្រីបាន ព្រៀននារីពាក្យនេះមកពីនារីស្រីពាក្យថាព្រៀននារីពាក្យនេះមកពីនារីស្រីធ្វើឲ្យបងខ្លាចខ្លួនជាព្រៀនណាថ្លៃចង់បាននារីស្រីជាគូស្នេហ៍ ខ្លួនឯងខាងម្ខាងកំពុងចោចាំមិនភ្លេចទេខ្លួនឯងខាងម្ខាងកំពុងចោចាំមិនភ្លេចទេចាំទៅ
bất chia bờ bay chuồng bò ngay chuồng sạc bò ngay cứ bất chia bờ bay chuồng che ngay thòm say lấy tam bầm nong ôn bát na chuồng che ngay thòm say lấy tam bầm nong ôn bát na ôn chắp mai chuồng ban tập đo cả lê yàn bằng cách giang na ôn chắp mai chuồng ban tập đo cả lê yàn bằng cách giang na bà ban dương phu nâng khnía bom say bông nghi rìa cá nâng bom bà ban dương phu nâng khnía bom say bông nghi rìa cá nâng bom
Thank you.